Rồi xúa chẳng ngày này nhưng một chạy rầm lệ mọc ôn to tiết kẹt tôn cho môi nâng không biết nó không ca xoay vô ông pi sạc brel rồi có so brel tại là nước chung một tại chạy rầm lệ mọc ôn ông pi sạc người say chẳng khi mình chạy rầm lệ bằng to nấu sạc tí đập vào mùi để thao tha sạc ảo thì sạc không ai bao giờ nó sẽ tha sạc ảo hay là về chịp sinh nhà brelគឺតើមានរឿងបែបណាហើយនឹងការសរសេរយ៉ាងម៉េចអញ្ចឹងខ្ញុំនឹងឲ្យបងប្អូនដឹងប៉ុន្តែមុននឹងខ្ញុំចែករំលែកខ្ញុំសូមបង្ហាញអំពីស្រៈទី15ឡើងវិញឲ្យបងប្អូនបានដឹងសិនខ្ញុំមិនបង្ហាញឡើងវិញទាំងអស់ទេដោយសារតែមានវីដេអូរបស់ខ្ញុំច្រើនវីដេអូដែលខ្ញុំបង្ហាញតាំងពីស្រៈ A មកហើយអញ្ចឹងទៅឥឡូវនេះខ្ញុំបង្ហាញតែស្រៈមួយទេមួយមុននឹងយើងចូលចាប់ដើមគឺយើងបង្ហាញមុននឹងមួយឬក៏ពីរអស់តែឥឡូវខ្ញុំបង្ហាញតែមួយទេអញ្ចឹងស្រៈទី15របស់យើងគឺនេះស្រៈអោបងប្អូនបានសិក្សាស្វែងយល់ពីរបៀបសរសេរហើយនឹងឃើញរឿងហើយម្ដងអញ្ចឹងខ្ញុំរំលឹកឡើងវិញស្រៈអោគឺរឿងបែបហ្នឹងហើយសម្រាប់ជនដែលមានវិការភាពគាត់អាចស្ដាប់ស្រៈអោហ្នឹងគឺមានចំណុច1ចំណុច5ចំណុច6អញ្ចឹងរបៀបសរសេររបស់យើងគឺយើងចាប់ផ្ដើមនេះជារបៀបសរសេរយើងចាប់ផ្ដើមដាក់กระดาษចូលយើងបើក slate មកយើងមើលថ្មីវាមាន4អញ្ចឹងយើងដាក់กระดาษចូលមកពេលដែលយើងដាក់กระดาษចូលយើងកុំអាចសកត់យើងដាក់ទៅទីសិនដល់ពេលយើងមើលទៅកន្លែងនេះវាស្មើអញ្ចឹងយើងអាចសកត់ចូលមកវាជាប់ហើយវាខំជាប់ថាវាមានថ្មី4នេះអញ្ចឹងស្រអោគឺមានចំណុច1ចំណុច5និងចំណុច6តោះឥឡូវនេះខ្ញុំមកបង្ហាញបងប្អូនតជាមួយនឹងស្រៈទី16នេះស្រៈអៅបងប្អូនអាចទាយបានថាតើស្រៈអៅហ្នឹងគឺមានចំណុចប៉ុន្មានដើម្បីសេស្រៈអៅបានគឺចុចចំណុចប៉ុន្មានខ្លះនេះបងប្អូនអាចមើលរៀងហើយអាចទាយបានអញ្ចឹងដើម្បីសរសេរឲ្យទៅជាចំណុច braille បានហ្នឹងគឺយើងត្រូវចុចចំណុច4ចំណុច5ចំណុច6 4 5 6នេះហៅថាស្រៈអៅម្ដងទៀតគឺដើម្បីសរសេរស្រៈអៅទៅជាចំណុច braille បានហ្នឹងគឺយើងត្រូវចុចចំណុច4ចំណុច5ចំណុច6ឥឡូវខ្ញុំអនុវត្តការសរសេររបស់បងប្អូនមើលអញ្ចឹងនេះនៅពេលដែលយើងចាប់ផ្ដើមបន្ទប់មកគឺចំណុច1នោះយើងអត់ទេចុះមកក្រោមចំណុច2គឺយើងអត់ដែរក្រោមទៀត3ក៏យើងអត់ដែរយើងឡើងទៅលើវិញយើងងាកមកស្ដាំងាកមកឆ្វេងចេះស្រេចងាកមកឆ្វេងមកវាជាចំណុច4អញ្ចឹងយើងចុចអត់យើងចុចដោយសារតែស្រៈអៅរបស់យើងហ្នឹងគឺមានចំណុច4 5 6យើងចុច4ចុច5ចុច6មកហើយចុចចឹងរហូតមក4 5 6មកឥឡូវខ្ញុំបើកបងប្អូនមើលវិញអញ្ចឹងនៅពេលដែលយើងសរសេរគឺរឿងបច្ច្រាស់បន្តិចត្រង់ថាសរសេរពីស្ដាំមកឆ្វេងតែដល់ពេលយើងបើកគឺយើងក្លាប់ពីឆ្វេងមកស្ដាំវិញនេះស្រៈអៅនេះចាប់ពីត្រឹមនេះគឺខ្ញុំសរសេរជាប់គ្នាអត់ដកឃ្លាទេតែចាប់ពីនេះមកគឺខ្ញុំដកឃ្លាមកបន្ទប់អញ្ចឹងជាចំណុចគឺ4 5 6ស្រៈអៅនេះចាំផ្ទៀងផ្ទាត់មើលខ្ញុំនឹងឲ្យបងប្អូនផ្ទៀងផ្ទាត់នេះជាសភៅពុម្ពនេះគឺយើងចម្លងចេញពីសភៅរបស់ក្រសួងអប់រំថ្នាក់ទី1អញ្ចឹងយើងយកសភៅអប់រំជាអក្សរធម្មតាណាអក្សរភ្លឺហ្នឹងដែលហៅអក្សរធម្មតាអក្សរខ្មែររបស់យើងគឺយើងយកមកវាយចម្លងចូលហើយយើងចាប់ផ្ដើមបកប្រែទៅជាសញ្ញា braille ហើយយើងចាប់ផ្ដើម print នៅក្នុងម៉ាស៊ីន print នេះជាចំណុចស្រៈអៅនៅលើសៀវភៅគំរូរបស់ក្រសួងអប់រំហើយនេះគឺជាអ្វីដែលខ្ញុំសរសេរមុនហ្នឹងtrongវីដេអូនេះខ្ញុំមានប៉ុណ្ណឹងគាត់ចង់សង្ខេបឡើងវិញបន្តិចស្រៈអៅរបស់យើងគឺយើងមានចំណុច
4 ចំណុច 5 ចំណុច 6 ម្ដងទៀតចំណុចបោះស្រអៅទៅជាចំណុច braille ហ្នឹងដែលអក្សរខ្មែរយើងគេហៅថា braille ខ្មែរដល់ពេល braille ហ្នឹងអាចជាភាសាអង់គ្លេសទេអញ្ចឹងខ្មែរហៅថា braille បជើងរស្រៈអៃនិងយកតនឃាត braille ខ្មែរអញ្ចឹងស្រអៅហ្នឹងគឺមានចំណុច 4 ចំណុច 5 ចំណុច 6 អញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលតែងតែតាមដាននៅលើ page Bala New Generation Bala New Generation កន្លងមកជួបខ្ញុំនៅវីដេអូក្រោយតទៀតជម្រាបលា